ខ្ញុំទៅថាមួយមកទីគេបាត់បានតែ 6 បាត់បានតែ 8 1000 ខែយកលុយ 3000 សល់វិញទៅជិះម៉ូតូក៏ប្រដៅគិតប្រដៅចុះហើយនៅពីណាអត់អោយខំឆាននៅក្នុងក្រុមទៀតឆាននៅក្រុមអីមេសេប្រាប់ត្រីទៀតអត់ត្រីខ្ញុំថាឲ្យលុយ 1000 ហើយសួរបងក្រាស់ខ្ញុំសង្ស័យនៅបងក្រាស់ហើយចាន់ទីមួយទៀត ខ្ញុំគិតថាហ្នឹងហើយនៅរបស់ពាន់ហ្នឹងហើយហ្នឹងមកក៏មិនយាយក៏មិនអីពីពាន់ហ្នឹងពីបបិតបបិតយើងហើយតែយើងដៃតែវាទៅពីមកលហុកអ៊ីអនដល់ហ្នឹងវិញមកលហុកភូមិមិនអត់ឆ្ងាញ់ពីនៅអ៊ីអនហ្នឹងពេញមានឆានមានឆានៅក្រៅរបស់រៀល 10000 ទីកើតហ្នឹងយេណាទីរកតែទីមានឆានតែគេដល់ហ្នឹងងាយណាស់អានេះនិយាយអត់ទេតែទៀតហួយត្រីឆ្លងកាត់អស់ហើយបាទអាជាវឆ្លងហ្នឹងនេះត្រូវលោកខ្ញុំយ៉ាងក៏ត្រូវបញ្ចប់ទេសាសនាមានអសានអីអង្គហ្នឹងហើយសាសនាទៀត គេទាំងហល់អូជាងខ្ញុំនៅពេលនេះខ្ញុំសូមយំទៀតណាព្រីខ្លាំងទៀតណាមកតើអត់ត្រូវចូលទេបាត់អីហើយយ៉ាមកក្រាសសំណាងឡើងបាទចូលបីហើយយើង3ដែរអើខែនេះសិតតែ3ទាំងអស់យើង3ណាយើង3 យើងបីថ្ងៃដែរយើងប្រឡងពីរថ្ងៃតកាខ្ញុំមួយទៀតថ្ងៃតកានេះថ្ងៃសៅរ៍ថ្ងៃសៅរ៍ថ្ងៃច័ន្ទដល់វិញទៅយើងច័ន្ទមកពេលព្រឹកណាមកយើងកាំមកមិនមែនហាត់ទឹកទឹកភ្លៀងមកភ្លៀងណាមានតនហៅភ្លៀងណាអូចុះសម្ញឲ្យសុំសម្ញឲ្យអត់ទេសុំថ្ងៃនោះសុំទាំងអស់គ្នាទេគ្រាន់តែចូលរៀនវិញទេតែតាមនេះតាយើងមានតាមព័ន្ធតានេះអត់តន់ចូលរៀនទេដល់ថ្ងៃសៅរ៍ចូលរៀនហើយ ថាថ្ងៃចាំចូលរៀនបងថ្ងៃដើមដំបូងហើយខ្ញុំនៅត្រូវដូរវេនយប់ដូរអីទេណាអូយចាំដូចខ្ញុំតែខ្ញុំមិនទៅវេនទេតែលើនឹងដូចមិនគេចង់ដូរយប់តែវាមិនបានអាចទៅដូរវេនយប់ចូលទៅជាមួយគេយើងមិនដែលស្គាល់គេអត់មានអត់ចេះអីនេះទៅទៅរៀនហ្នឹងកាន់ប្រមាណទៀត